សង្គមការកិច្ចអតតកយុត្តជននឹងយុវនិតិសម្បត្តិនេះថ្ងៃទី30ខែតុលាឆ្នាំ2023បានប្រកាសដាក់ឲ្យប្រើប្រាស់បានសង្គមជនមានពិការភាពជូនដល់ជនមានពិការភាពនៅកម្ពុជាក្រោមអធិបតីភាពរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចលោកជាសមត្ថីនិងលោកនាយកប្រចាំប្រទេសអង្គការ UNICEF លោកវិលផាក់ព្រមទាំងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាលោក Inger Christensen នៅសន្តាគារភ្នំពេញលោកជាសមត្ថីបានកោសសរសើរចំពោះអង្គការយូនីសេសសហភាពអឺរ៉ុបអភិបាលនៃគណៈអភិបាលរាជធានីខេត្តទាំង25មន្ទីរសង្គមគិច្ចអតីតយុត្តជននឹងយុវនិតិសម្បត្តិាសាលាក្រុងសាលាខណ្ឌខុំសង្កាត់ដែលតែងតែរួមសហការគ្នាជាមួយក្រសួងដែលមានអគ្គនាយកដ្ឋានស្ដារសម្បត្តិា នៅនិយុគឋានសកលភាវជួនមានពិការជាសេនាធិការក្នុងការអនុវត្តការកំណត់អត្តសញ្ញាណកម្មពីការរាជភាពគម្ពុជាសង្គមនិងសិទ្ធិមូលដ្ឋានជូនដល់ជួនមានពិការភាពសម្ដែងបាននូវសមត្ថភាពជាចរន្តគួរឲកសង្កលបើតាមលោករដ្ឋមន្ត្រីក្នុងប្រតិបត្តិនេះការអភិវឌ្ឍប្រព័ន្ធគមពីសង្គមគឺជាកត្តាដ៏សំខាន់ដើម្បីសម្ដែងបានគํานានសេដ្ឋកិច្ចគ្រួសារប្រកបដោយសម្មភាពនិងបរិយាប័ន្ន នៅឆលើស្មារតីទទួលខុសត្រូវចំពោះសន្តិសុខប្រាក់ចំណូលរបស់ពលរដ្ឋលោកថ្លែងថារាជរដ្ឋាភិបាលបានកំណត់ចាក់ខុសវិស័យរយៈពេលវែងសម្រាប់ការអភិវឌ្ឍប្រព័ន្ធគាំពារសង្គមគឺការកសាងប្រព័ន្ធគាំពារសង្គមប្រកបដោយបរិញ្ញាប័ត្រនិងចិត្តវិទ្យាហិរញ្ញវិទ្យាដែលជាឧបករណ៍បម្រើដល់ការកាត់បន្ថយនិងទប់ស្កាត់ភាពក្រីក្រភាពងាយរងគ្រោះនិងវិសមភាពឱ្យរួមចំណែកដល់ការអភិវឌ្ឍនឹងគាំពារធនធានមនុស្សកាន់តែទូលំទូលាយ និងជំរុញកម្ពស់សេដ្ឋកិច្ចលោកជាសមិទ្ធិគូបញ្ជាក់ថាក្រសួងសង្គមបកិច្ចអតិត្យយុទ្ធជននិងយុវនិតិសម្បត្តិបានជំរុញការអនុវត្តកម្មវិធីអតសញ្ញាណកម្មពីការរៀបធៀបតាមគម្ពីរសង្គមនិងសិតជាមូលដ្ឋានតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននៅទូទាំងប្រទេសចាប់តាំងពីឆ្នាំ2020ដោយបានរៀបចំក្នុងគ្រប់គ្រងប្រព័ន្ធតណ្ណនៃ អតតសញ្ញាណកម្មពិការភាពឲ្យមានបដិឋានក្នុងក្របក្រមប្រព័ន្ធតំណិនៃអតតសញ្ញាណកម្មពិការភាពឲ្យមានបដិឋានជាក់លាក់រួមមួយประกอบដោយសੰគតិភាតតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងពិការភាព សម្រាប់ជាមូលដ្ឋានកំណត់ក្រមគោលដៅជនមានពិការភាពក្នុងការលើកកម្ពស់ជីវភាពការត ту អបានសេវាសង្គមការអភិវឌ្ឍដល់ជនមានពិការភាពិច្ចអន្តរកម្មនានានិងប្រើប្រាស់ជីវទនន័យសម្រាប់កំណត់ក្រមគោលដៅរបស់ការវិធីនិងរបបក្នុងប្រព័ន្ធគាំពីសង្គមលោកជាសម្ភធីអាចអង្ថាការផ្ដាល់បានសម្គាល់ជនមានពិការភាពដើម្បីបង្កលក្ខណៈងាយស្រួលដល់ជនមានពិការភាពក្នុងការចូលរួមសកម្មភាពសង្គមសេដ្ឋកិច្ចនិងទទួលបានអត្ថប្រយោជន៍ពីវិស័យសាធារណៈវិស័យឯកជន អង្គការសង្គមស៊ីវិលនិងអ្នកផ្តល់សេវាផ្សេងៗប្រកបដោយសមត្ថភាពនិងបម្រើការបានស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះជនមានពិការភាពចំនួន28,8690នាក់ត្រូវបានកំណត់អត្តសញ្ញាណកម្មដោយជូនបង្គោលឃុំសង្កាត់នៅទូទាំងប្រទេសហើយក្រសួងបានផលិតបានសមកាលជនមានពិការភាពបានចំនួន22,2148បានលោកបន្តថាថ្មីបិទក្រសួងសម្ដែងបាននូវសមត្ថភាពយ៉ាងធំធេង លើវិស័យគុមាលភាពជនមានពិការយ៉ាងណាក៏ដោយក៏ជួបមានពិការភាពនៅមានឧបសគ្គជាច្រើនទៀតដែលក្រសួងត្រូវបន្តយកចិត្តទុកដាក់ដោះស្រាយបញ្ហាទាំងនោះឲ្យកាន់តែទូលំទូលាយនិងក្តាប់បានព័រមមានគ្រប់ច ung ជ្រោយលោកបានបដអនុសាសន៍មួយចំនួនដល់មន្ត្រីក្រសួងសង្គមឯកបន្តសហការជាមួយក្រសួងផែនការលើការបំចសំផែនការសកម្មភាពក្នុងការកំណត់អត្តសញ្ញាណកម្មពិការភាពតាមគំរូសង្គមនិងសិតជាមូលដ្ឋាន បន្តសហការជាមួយក្រសួងស្ថាប័នដៃគូអភិវឌ្ឍនិងអង្គការដែលពាក់ព័ន្ធនឹងការងារពិការភាពជំរុញការកំណត់អត្តសញ្ញាណពិការភាពតាមបីបន្តចេញបានសម្ព័ន្ធពិការភាពប្រកបដោយតម្លាភាពនិងបរិយាប័ន្នបន្តសហការជាមួយក្រសួងសុខាភិបាលគ zenesulf ការពារពីជាតិក្នុងការកំណត់លក្ខណៈវិនិច្ឆ័យប្រភេទ តាមកម្រិតពិការភាពជូនដល់ជនមានពិការភាពដែលត្រូវការបំចាស់ដើម្បីទទួលបានប្រយោជន៍និងសេវានានាជាមួយគ្នានេះត្រូវបន្តជំរុញក្រសួងស្ថាប័ននិងវិស័យឯកជនឲ្យទទួលជនមានពិការភាពចូលបម្រើការងារតាមអត្រាកំណត់2%សម្រាប់សាធារណរដ្ឋនិង1%សម្រាប់វិស័យឯកជនទន្ទឹមនឹងនេះត្រូវរៀបចំនីតិវិធីអន្តរកម្មលើសេវាយុទ្ធទធ ដល់ជនមានពិការភាពក្នុងនោះមានការទទួលបណ្ដឹងតវ៉ានិងបន្តជំនួយការងារបណ្ដូបណ្ដាវិទ្យាសាស្ត្រការបដូជផ្ដោមុខរបរនិងផ្គုပ်ផ្គងការងារជូនជនមានពិការភាពគ្រប់ប្រភេទ